សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមមទាំងអស់គ្នាជាទីមេត្រីថ្លៃកំធ្លាយតម្លៃពលកម្មរបស់នាងអ៊ីតដែលទទួលបានពីការថតរឿងក្នុងមួយថ្ងៃមួយថ្ងៃអ្វីត្បិតតែនាងអ៊ីតមិនមែនជាតារាសម្ដែងល្បីនិងលេចធ្លោដោយតារាមួយចំនួនក្តីប៉ុន្តែនាងតែងតែមានមុខនៅក្នុងរឿងជាច្រើនក្នុងតំណែងជាតួអង្គម្ដាយឬតួបែបកំ plaign សមទៅតាមអត្តចរិតរបស់នាងទស្សនិកជនចង់ដឹងទេថាតើក្នុងមួយថ្ងៃនាងអ៊ីតទទួលបានតម្លៃខ្លួនប៉ុន្មានពីការថតរឿងម្ដងម្ដងបងស្រីអ៊ីតបានទទួលស្គាល់ថានាងមិនមែនជាតារាល្បីនោះទេតែបើនិយាយពីការងារសម្ដែងគឺនាងទទួលថតជាប់ជាប្រចាំពីព្រោះតែមានផលិតកម្មជាច្រើនពេញចិត្តហៅនាងថតមិនថារឿងដុំឬរឿងភាគនាងទទួលថតទាំងអស់សំខាន់គឺការចរចាត្រូវគ្នារឿងតម្លៃខ្លួនអ្នកនាងអ៊ីតបានបន្ថែមទៀតថាតម្លៃខ្លួនក្នុងការថតរឿងនីមួយៗគឺក្នុងមួយថ្ងៃខ្ញុំស៊ីថ្លៃ300ដុល្លារមិនថារឿងនោះវែងឬខ្លីចិតឬឆ្ងាយដឹងតែមួយថ្ងៃ300ដុល្លារខ្ញុំគិតថាតម្លៃនេះគឺល្មមសមរម្យដែលអាចទទួលយកបានកន្លងមកមានអ្នកដឹកនាំរឿងចង់ឲ្យខ្ញុំគិតថ្លៃពលកម្មជាកញ្ចប់ដែរប៉ុន្តែខ្ញុំមិនទទួលពីព្រោះថាគិតថាថ្ងៃថតក្នុងមួយថ្ងៃទទួលបានលុយថ្ងៃល្អបំផុតហើយថតចប់ទៅបើកលុយមិនមែនជារឿងល្អនោះទេអ្នកនាងអ៊ីតនៅតែរំពឹងទុកថាទីផ្សាររបស់ខ្លួននៅតែមានទោះបីជានាងសម្ដែងជាតួអង្គម្ដាយឬតួអង្គបងស្រីឬតួខ្មោចនាងមិនប្រកែកឡើយសំខាន់គឺនាងមានពេលវេលាអាចថតបានក្រៅពីថតរឿងនិងលេងកំ plaign នៅទូរទស្សន៍ CTN នាងអ៊ីតក៏មមាញឹកនៅក្នុងការដើរច្រៀងការនិងការសក់ផងដែរដូច្នេះហើយទើបនាងអាចរកប្រាក់ចំណូលបានច្រើនពីមួយឆ្នាំទៅមួយឆ្នាំចាគឺពិតជាមិនធម្មតានោះទេបងស្រីអ៊ីតពេលដែលគាត់ទទួលថតរឿងម្ដងម្ដងមិនថារឿងនោះជារឿងខ្នាតតូចឬក៏ខ្នាតធំវិញឬខ្លីនោះទេគឺគាត់ទទួលតម្លៃខ្លួនគឺ300ដុល្លារគឺគាត់មិនទទួលយកតម្លៃខ្លួនជាកញ្ចប់នោះទេគឺគាត់យកមួយថ្ងៃគិតមួយថ្ងៃនេះគឺជាតម្លៃខ្លួនដែលថ្លៃមិនធម្មតានោះទេពីព្រោះថាទោះបីជាអ្នកនាងគឺជាតារាកំ plaign ពិតមែនប៉ុន្តែសមត្ថភាពសម្ដែងរបស់អ្នកនាងគឺពិតជាល្អខ្លាំងណាស់យើងដឹងហើយថាបងស្រីអ៊ីតគាត់មិនត្រឹមតែជាតារាកំ plaign ឬក៏តារាសម្ដែងនោះទេគឺគាត់ថែមទាំងជាអ្នកច្រៀងការក៏ដូចជាកាត់សក់ថែមទៀតផងដូច្នេះហើយទើបចំណូលរបស់គាត់កើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំចា៎ហើយតកតងនឹងព័ត៌មានកំសាន្តនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា